ដោយបាទខ្ញុំបាទពីណងឥឡូវនេះកំពុងនៅច្រកល្អៀងនេះគឺជាទឹកជ្រោះច្រកល្អៀងបាទហើយនៅកន្លែងនេះគឺជាទីរួមខេត្តពោធិ៍សាត់ផងដែរហើយខ្ញុំនឹងចែកជូនវីដេអូនេះដល់បងប្អូនទាំងអស់គ្នាបានទស្សនានៅក្នុងប្រទេសកម្ពុជាបាទBye.